មួយពិនិត្យមើលសោសោចាក់មានសៀលណាមានមានមានបាត់នេះប៉ះថាបន្តិចអត់អត់មាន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 ណាមួយណាហើយមានសញ្ញេទៀតសញ្ញេសញ្ញេលោកគ្រូឃើញណាដឹកមកអត់មានពីណាសញ្ញេលលឹកទេណាយ៉ាងមួយតំណាងតើមានធូរលាយអត់មើលអត់មានទេណាអត់នេះខាងក្រោយមើលជួយមើលមួយទៀតបាទមានធូរលាយអត់ហើយដូចតែភ្នែកមួយអត់ទេអញ្ចឹងសោនេះអ្នកកាន់សោអ្នកកាន់ថប់ផ្សេងអ្នកកាន់សោផ្សេងអ្នកបិទសៀលនេះផ្សេងទៀតណាអញ្ចឹងលេខ3 4កលៈណាកលៈផ្សេងទៀតអ្នកលើកមកផ្សេងទៀតអ្នកកូនជួយលើកមើលណាគេខាងលោកខាងមុខជឹកសោហើយតែខាងក្រោយណាវាទូនេះអត់ទេអត់មានទេណាឯកភាពតាមនឹងអត់ហើយអរគុណមួយតំណាងឲ្យមិនមែនតំណាងឲ្យត្រឹមតែស្តុកយើងទេណាតំណាងឲ្យទូទាំងខេត្តនេះ20មណ្ឌល20មណ្ឌលដូចគ្នាយើងទាំងអស់ស្តង់ដារតែមួយបិទដូចគ្នាទាំងអស់អញ្ចឹងណាអរគុណអរគុណអញ្ចឹងសូមប្រធានអបមាទៀតអបមាសោបាទសូមសោនេះកាន់សោនេះមួយទៀតបាទសូមសោដើម្បីជានិមិត្តរូបសោបាទសូមជួយនឹងតែដល់បាទមួយណាសោបាទលេខមួយលេខសិនបាទសូមមានលេខពីរមួយ ទៀតចុះនេះបិទច្បាស់ទៀតថ្ងៃនេះប្រឡងមុខជាអីម៉ោងទី1ដៃម៉ោងទី2អូអត់អញ្ចឹងមកមកហឹបនេះគឺ4 4 4 4មុខជាហ្នឹងចូលទៅដល់ដល់សាបីចែកមកទៅសាអញ្ចឹងចង់ឲ្យមួយមួយពិនិត្យមើលគ្រប់ដុំទាំងអស់គ្រប់ដុំទាំងអស់ទៅវាមានលហែកអត់នេះមានអត់មានត្រាឬមានលហែកអត់ហើយមួយមួយគាត់ទៅចុះហត្ថលេខាហើយដាក់ឈ្មោះមកសុំមកដុំនេះសុំ2នាក់ណាក្រុមពុកវិជាទាំងអស់ដោយសារថ្ងៃនេះយើងបើកនេះតែម្ដងទេយើងអត់បើក2ដងទេបាទ